តិចមើលអាយ៉ាអូនេះ តែមិនហត់នឹងឃើញ បាទជំរាបជូនពុកម៉ែបងប្អូនបាទនេះគឺជាប័រធម្មជាតិណាដាំបែបស្ដែងស្ដែងហ្មងណាហ្នឹងហើយអត់កាត់តតមានមកបតោងបញ្យួរថតជូនពុកម៉ែបងប្អូន កៅបាត់អី ហ្នឹង ហ៎ បាទហ្នឹងហើយមើលកាត់ងំកាត់មើលហ្នឹងហើយ បាត់ចាស់ណា នេះដល់កនេះលឹបនេះអូហ្នឹង អេបាត់ចាស់ ផ្លែបឺបាទសួស្តីបងប្អូនអរគ្នាបាទថ្ងៃនេះបាទនាំបងប្អូនអរគ្នាឲ្យមកមើលអ៊ំបេះជាមួយនឹងផ្លែបឺបាទ អូយបាត់ចាស់ បាទ មិនទេ សួស្តីអ៊ំ ចា បាទបានប្រហែលផ្លែអ៊ំកាត់បានប្រហែលផ្លែហ្នឹង តំមើលនេះដងដងកូនតែចាស់ណាធំត្រូវនេះ អូនេះបងប្អូននេះណាពេលមុនបានតែថតនេះថតអឺផ្លែបងប្អូនមើលឥឡូវយើងថតអឺយើងកាត់បានតែម្ដងណាហ្នឹងហើយតោះទៅមើលអ៊ំជុំមើលអ៊ំនេះបាទអូនេះ តែច្រាញ់មើលដូចបាត់ចាស់ធំត្រូវ អូឥឡូវស្រាយមើលសិនណាហ្នឹងហើយអីយ៉ាពុកម៉ែបងប្អូន អូនខូចដែរ នេះអូធំធំណាស់បាទអីយ៉ាកាត់បានមួយមើលអ៊ំប្រហែលហ្នឹងផាយជាប្រហែលទងន់វាផាយប្រហែលខាំ3 4ខាំអូរឹង អានេះ អានេះចាស់ ទុំឡើងជុកបាត់ហ្នឹង អូពុកម៉ែបងប្អូននេះទុំនេះនេះ អត់ដឹង នេះទុំមើលទុំមើលអាទុំតិចមើលអីយ៉ាអូនេះ តែមិនហត់នឹងឃើញ បាទជំរាបជូនពុកម៉ែបងប្អូនបាទនេះគឺជាប័រធម្មជាតិណាដាំបែបធម្មជាតិណាហ្នឹងហើយមើលតែខាងក្រោមទៅដឹងឯបាទណាហ្នឹងហើយតែនេះមិនដាក់មកគល់មកបេនេះយើងចែកគ្នាតែអត់ទាន់បាននេះ តារៀនជុំ អូខេអូច្រើនអ៊ំចុះបេតាមដើមហ្នឹងអ៊ំបេច្រើនណាស់អ៊ំ 4 5 4 10 អូបាទនេះ កូន អូយកផ្ញើចាយនំពេញនេះកាត់មួយទៀតហើយជើញមើលអ្នកនរគ្នាបាទមើលបាទនេះគឺសកម្មភាពថតអឺកាត់ប័រស្ដែងស្ដែងហ្មងណាហ្នឹងហើយអត់កាត់តតមានមកបតោងបញ្យួរថតជូនពុកម៉ែបងប្អូ កៅ ន បាត់អីហ៎ បាទហ្នឹងហើយផ្លែប័រធម្មជាតិតែឥឡូវបងប្អូនរកទិញអត់សូវអត់ផាយជាអត់អត់បានទេណាដោយសារតែវាអត់ទាន់ចាស់ស្រស់ជាមួយមួយអញ្ចឹងទុកខប់ដែរទេអូនេះនេះអូពុកម៉ែបងប្អូននេះ អូធំហ្នឹង អូអានេះអូមើលមើលតែ4ផ្លែបាទ4ផ្លែសឹងបាក់មែកទេបាទអឺដល់លកហើយបងប្អូននេះនេះ អានេះធំមិនហើយមិនតាន់ចាស់ ធំធំតែមិនទាន់ចាស់បាទនេះមើលអីយ៉ាមើលខាងក្រោម ស្ទើមែនហ្នឹង នេះទូបងប្អូនធំធំហ៎អូនោះមើលបតោង គាត់ចាស់ហ្នឹង នេះអូចាស់កាត់មួយទៀតមើលកាត់ងំកាត់មើលហ្នឹង បាត់ចាស់ណា នេះដល់កនេះលឹបនេះអូហ្នឹង អេបាត់ចាស់ ផ្លែបឺផ្លែបឺបាទហើយមើលដើមដូចជាដើមមកធំទេបាទហ្នឹងហើយពីខ្ញុំថតឲ្យបងប្អូនមើលលើកមុនអញ្ចឹងអត់ធំទេដើមប៉ុនប៉ុណ្ណឹងទេផ្លែវានៅមានបឺផងមានម្នាស់ផង ទៅបាត់ចាស់ បាទអូខេពុកម៉ែបងប្អូននឹងចង់ហូបអាចតាក់ទងមកបានណាគីឡូអាចទុកឲ្យជូនបានខ្លះឆ្នាំដវងផងនេះហ្នឹងបាទ អត់តាន់ទៅ ដវងទេយើងទុកខោខ្លះយើងលក់តិចតួចនឹងចែកបងប្អូនខ្លះទេតែចេះថតជូនពុកម៉ែបងប្អូនមើលទៅណាដោយសារតែវាផ្លែធម្មជាតិផងអញ្ចឹងណាហើយផ្លែវាធ្ងន់ធ្ងរណាពុកម៉ែបងប្អូននេះ ទៅ វាយើងតោះតែវាតោះតែចាក់តែមកมันយើងបេះអញ្ចឹងបេះនេះ បាត់4 បានអូបាន4ផ្លែនេះ4ផ្លែទាំងទុំមួយអូធំធំដល់ហើយ ខ្ញុំចាំបាទ បាទអូបាទអញ្ចឹងអរគុណច្រើនបងប្អូននេះបាទសម្រាប់ការតាមដានទស្សនាវីដេអូបាទណាហ្នឹងហើយកុំភ្លេចជួយ like ជួយ share ឬជាជួយ control ជាមួយនឹងផលិតផលខ្មែរបាទផ្លែឈើបែបធម្មជាតិដាំខ្លួនឯងផ្ទាល់ណាហ្នឹងហើយមានម្នាស់មានចេកមានតរេនមានក្រូចមានអីបាទណាហ្នឹងហើយហើយបងប្អូនគ្នាអាចអញ្ជើញចូលមើលក្នុង page បានណាហ្នឹងហើយអឺត្រូវការចង់បានអីអាចកម្មង់បានអរគុណច្រើនបាទជំរាបលាបាទ។